ឃើញកាមេរ៉ាមកអែមនេះគុំអើសេងអើយសេងហេហេឡូសេងគុំមកទៅវិញវិញវាដាក់មកតាមៀងមៀងមកសេងហេឡូអាឡេញ៉ាអាឡេញ៉ាជូនមកហើយអាអូវ៉ាអឺវ៉ាអឺទៅអត់ឆ្លារាទៅអត់វាច្បាស់ទៅអត់ទៅអត់ទៅណាណាបយហាទៅអត់ចាំនិយាយចាំនិយាយទៅអត់ទៀតមកនិយាយទៀតនេះច្បាស់អូខេប៉ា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 ប៉អីចាំយាយចាំយាយបងទៅទេអត់ទេមកមកចាណាណាទៅវាធុញកន្លែងណាទៅធុញទៅផ្ទះហើយផ្ទះបាទផ្ទះអូទៅណាណាមកមកបើយអូគេនិយាយយេខ្ញុំមកយើងនឹងខ្ញុំមែនតើមកនេះទៅទៅវិញអាឡាឡងនិយាយទៀតមើល baby ហៅ baby ចាតើផ្ទះណាណាផ្ទះអូនណាម៉ាម៉ាផ្ទះអូនណាថានិយាយម៉ាម៉ាសិញអើយផ្ទះអូនណាសិញចាសិញអើយចាផ្ទះអូនណាគំមកគំមកធំយើងក្បាលអីមើលទៅមើលអូយទៅមិនទេណាទេណាអ្ហ៎យីម៉ា